អាជីវកម្មខ្នាតតូចតែទទួលបានចំណូលច្រើនប្រហុកខ្ទិះចិញ្ច្រាំសាច់ជ្រូកបីជាន់ហិលឆ្ងាញ់ប្លែកកំពុងមានតម្រូវការប្រហុកខ្ទិះជាឈ្មោះមុខម្ហូបមួយដែលគេនិយមទទួលទានពិសេសផ្ទាប់ជាមួយនឹងបន្លែគឺកាន់តែឆ្ងាញ់ពិសាដែលភាគច្រើនគេដឹងថាវាជាមុខម្ហូបបងប្អូនអ្នកកំពុងចាមនិងត្រូវចំណាយពេលយូរដើម្បីធ្វើផងដែរក្នុងនោះដោយមើលឃើញពីភាពពេញនិយមបែបនេះមានអាជីវកម្មលក្ខណៈគ្រួសារមួយបានច្នៃផលិតប្រហុកខ្ទិះបែបថ្មីរសជាតិប្លែកវេចខ្ចប់បានត្រឹមត្រូវនិងអាចទទួលទានបានភ្លាមៗតែម្ដងម្លិះវិសាលជាយីហោអាជីវកម្មប្រហុកខ្ទិះមួយកន្លែងស្ថិតនៅក្នុងភូមិសាឡាបាឡាត់សង្កាត់អូម៉ាលក្រុងបាត់ដំបងខេត្តបាត់ដំបងដែលកំពុងផលិតនិងផ្គត់ផ្គង់ប្រហុកខ្ទិះបែបថ្មីរសជាតិប្លែកពិសេសมันមានក្លិនប្រហុកខ្លាំងដែលអាចទទួលទានជាមួយនឹងនំប៉័ងបានលោកឡៃសុវិសាជាស្ថាបនិករបស់អាជីវកម្មខាងលើបានមានប្រសាសន៍ឲ្យដឹងថាយើងបង្កើតអាជីវកម្មនេះឡើងដោយសារតែយើងចង់មានការចេះសន្សំសំចៃពេលសម្រាប់អ្នកដែលរវល់ធ្វើការខ្លាំងដែលពួកគាត់បានញ៉ាំនៅប្រហុកខ្ទិះមានរសជាតិឆ្ងាញ់ចំណាយពេលតិចតែមានរសជាតិដូចស្នាដៃអ្នកផ្ទះធ្វើដែរលោកបន្តថាសម្រាប់ចំណុចពិសេសរបស់ប្រហុកខ្ទិះយើងគឺបងប្អូនអាចញ៉ាំជាមួយនឹងនំប៉័ងបានដោយសារតែផលិតផលប្រហុកខ្ទិះរបស់យើងអត់ធំក្លិនស្អុយប្រហុកនោះទេពោលគឺអ្នកទទួលទានអាចញ៉ាំពេញមាត់ថែមទាំងមានក្លិនឈ្ងុយបើញ៉ាំជាមួយនឹងបន្លែស្រស់ស្រស់ស្រួយស្រួយគឺកាន់តែឆ្ងាញ់បន្ថែមពីលើនេះប្រហុកខ្ទិះម្លិះវិសាលក៏អាចរក្សាទុកបានយូរដែលយើងអាចទុកនៅក្រៅបានរយៈពេលមួយសប្តាហ៍និងទុកក្នុងទូទឹកកកបានទៅដល់រាប់ខែចំពោះតម្លៃប្រហុកខ្ទិះនេះវិញត្រូវបានគេលក់ក្នុងតម្លៃ 14,000 រៀលក្នុងមួយកែវដែលមានចំណោះ250ក្រាមដែលបងប្អូនអាចទិញទៅភ្លាមនិងអាចទទួលទានបានភ្លាមតែម្ដងហើយអតិថិជនរបស់ប្រហុកខ្ទិះនេះភាគច្រើនអ្នកនៅខេត្តបាត់ដំបងផ្ទាល់និងអ្នកកំងទិញនៅរាជធានីភ្នំពេញផងដែរពាក់ព័ន្ធនឹងការផលិតវិញត្រូវបានស្ថាបនិកខាងលើរៀបរាប់បន្ថែមថាការផលិតរបស់យើងមានដំណាក់កាលធំៗ ដូចជាការត្រៀមវត្ថុធាតុដើមរួមមានដូចជាប្រហុកសាច់ជ្រូកបីជាន់ម្ទេសក្រៀមស្លឹកក្រូចសើចខ្ទិះដូងគល់ស្លឹកគ្រៃល្មៀតរំដេងខ្ទឹមសស្ករនិងប្រេងឆាបន្ទាប់មកយើងរៀបចំជ្រើសយកតែវត្ថុធាតុដើមណាដែលមានគុណភាពល្អយកទៅលាងសម្អាតចិញ្ច្រាំសាច់ចិញ្ច្រាំប្រហុកពូតខ្ទិះដូងទើបយើងចាប់ផ្ដើមចម្អិនដោយលីងគ្រឿងទាំងអស់ចូលគ្នារហូតដល់ស្ងួតទឹកល្អទើបយើងធ្វើការវេចខ្ចប់ឲ្យបានល្អដោយឡែកចំពោះលទ្ធភាពក្នុងការផលិតវិញដោយសារយើងជាសិប្បកម្មលក្ខណៈគ្រួសារគឺពុំអាចផលិតបានច្រើននៅឡើយនោះទេពោលគឺមួយថ្ងៃយើងអាចផលិតបានយ៉ាងច្រើន100កែវប៉ុណ្ណោះគូបញ្ជាក់ដែរថាសម្រាប់ការចាប់ផ្ដើមដំបូងគឺតាំងពីមុនការរីករាលដាលនៃជំងឺ COVID-19 ដែលលោកបានចំណាយដើមទុនប្រមាណ500ដុល្លារដែលត្រូវចំណាយទៅលើឧបករណ៍ប្រើប្រាស់លុបពេលផលិតត្រូវចំណាយលើវត្ថុធាតុដើមនិងសម្ភារៈសម្រាប់វេចខ្ចប់ផងដែរសម្រាប់ផលិតផលរបស់ម្លិះវិសាលក្រៅពីប្រហុកខ្ទិះក៏មានផលិតនៅអាហារចំអិនស្រាប់ផ្សេងទៀតដូចជាសណ្ដែកដីបំពងគ្រឿងត្រីបណ្ដូលអំពៅបំពងគ្រឿងនិងម្ទេសគ្រឿងផងដែរទន្ទឹមគ្នានេះដែរផលលំបាករបស់អាជីវកម្មខាងលើភាគច្រើនតាក់ទងទៅនឹងការធ្វើទីផ្សារក៏ដូចជាផ្សព្វផ្សាយមិនទាន់បានទូលំទូលាយនៅឡើយដោយសារអាជីវកម្មថ្មីផងហើយណាមួយអតិថិជននៅមានផ្នត់គំនិតមួយឲ្យតែលើពាក្យថាប្រហុកគឺគេតែងតែរអាចុងក្រោយស្ថាបនិកប្រហុកខ្ទិះម្លិះវិសាលក៏មានចក្ខុវិស័យចង់ពង្រីកអាជីវកម្មនេះឲ្យកាន់តែធំអាចដាក់លក់នៅលើទីផ្សារនិងតាមបណ្ដាផ្សារទំនើបនានាពិសេសខ្ល้ายទៅជាម៉ាកផលិតផលមួយដែលបងប្អូនយើងស្គាល់និងគិតដល់ជានិច្ចនៅពេលដែលចង់ញ៉ាំប្រហុកខ្ទិះដែលមានរសជាតិឆ្ងាញ់